ូនឯងរកឯងពីបាក់ចិត្តព្រៀងគ្រួសារណាម៉ែអើយម៉ែគ្រួសារក៏បងតែក្រក្រៃបែបនេះម៉ែខ្ញុំក៏មានជំងឺទីតើឲ្យកូនធ្វើយ៉ាងម៉េចទៅខ្ញុំបារម្ភណាស់រកដំណោះស្រាយមិនឃើញទេសម្រាប់ជីវិតអ្នកក្រដូចជាយើងនោះគួរអើយអាណិតណាស់អើយជីវិតណាស់មិនដាច់ខ្ញុំម៉ែជួបជាមួយនឹងរឿងអ្វីខ្លះទៅ